បងប្អូនទាំងអស់គ្នាអើយ 2M ហើយជាមួយនឹង follow របស់ខ្ញុំនេះមានតែ60នាក់ឯងឥឡូវឡើងជិត 4K follower ហើយអរគុណខ្លាំងមែនតើវីដេអូមួយនេះចង់ទៅអរគុណទៅដល់បងបងប្អូនប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមដែលជួយ share ហើយយើង comment ទាំងល្អទាំងអាក្រក់នៅក្នុងវីដេអូរបស់ពូញ៉ាញ់ដែលគាត់បានបង្ហោះនៅក្នុង page នេះផ្ទាល់គឺជាមួយនឹងសកម្មភាពបច្ឆេះម៉ូតូដើម្បីយកភ្លើងទៅភ្លើងអស់បងប្អូនគ្នាហើយសកម្មភាពខ្លះខ្លះបងប្អូនគ្នាមើលមកមិនតំណងហើយជាមួយនឹងការ comment ល្អឬក៏មិនល្អវិជ្ជមានហើយនឹងវិជ្ជមានជាច្រើនជាមួយនឹងបងប្អូនខ្លះក៏គាត់និយាយថាល្អដែលយើងចេះច្នៃប្រឌិតចង់បញ្ជាក់ទៅដល់បងប្អូនអរគ្នាដែល comment មិនល្អចំពោះគាត់ចង់បញ្ជាក់ប្រាប់ថាសម្រាប់វីដេអូនេះគឺពួកយើងបានទៅដល់ព្រៃបងប្អូនអរគ្នាហើយជាមួយនឹងទៅដល់ហ្នឹងគឺភ្លេចយកទីកេះដោយសារតែពួកយើងហ្នឹងអត់សូវគិតគូររឿងដែកេះអញ្ចឹងណាហើយក៏យើងត្រឡប់មកដល់កន្លែងធ្វើអីញ៉ាំក៏គិតថាអត់មានដែកេះហើយក៏បងប្រុសក៏គាត់ធ្លាប់ធ្វើបទពិសោធន៍បែបនេះនៅក្នុងព្រៃជាច្រើនអញ្ចឹងណាបើសិនជាយើងត្រឡប់ទៅយកពីផ្ទះវិញគឺវាយូរហើយក៏វាឆ្ងាយហើយពេលវេលាបងប្អូនអរគ្នាមើលថ្ងៃគឺថ្ងៃប្រហែលជាម៉ោង2យ៉ាង3ហើយគឺយើងមានតែវិធីហ្នឹងទេហើយសម្រាប់គាត់ធ្វើនេះគាត់តែងតែធ្វើនៅគាត់ទៅព្រៃទៅអីម្នាក់ឯងហើយទៅឆ្ងាយឆ្ងាយដែរអត់បានយកដែកេះអីទៅតាមអញ្ចឹងបងប្អូនអរគ្នាគាត់ធ្វើបែបនេះទៅហើយសម្រាប់ការធ្វើនេះមិនបានទៅប៉ះពាល់អីទេហើយហើយគាត់ធ្វើនោះក៏គាត់ប្រយ័ត្នដែរហើយក៏អរគុណបងប្អូនអរគ្នាសម្រាប់អ្នកដែល comment ល្អហើយអ្នកដែល comment មិនល្អជន់បលិចគាត់អីចឹងទៅថាឲ្យគាត់ចឹងទៅអធិស្ឋានបងប្អូនអរគ្នាចង់បញ្ជាក់ថាបងប្រុសគឺបងប្អូនអរគ្នាមើលគឺគាត់ក៏ប្លែងបែបស្ងួតបងប្អូនអរគ្នាគឺមនុស្សគាត់ល្អទេស្មោះត្រង់ហើយគាត់ចូលចិត្តការរាប់អានហើយស្រឡាញ់ចូលចិត្តពួកខ្ញុំមែនតើខ្ញុំទៅលេងទៅដើរលេងជាមួយនឹងគាត់ចឹងណាបងប្អូនទាំងអស់គ្នាមើលតែទឹកមុខគាត់ហើយគឺមនុស្សដែលគាត់ slow boat មនុស្សចូលចិត្តនិយាយបែបសបាយសបាយទៅជាមួយគាត់ហ្នឹងទៅតែសើចទៅតែលេងវាថាលេងសើចមួយគាត់ច្រើនចឹងណាហើយសម្រាប់វីដេអូនេះបើសិនជាមានការខុសឆ្គងឬក៏មានការមិនពេញចិត្តឬក៏ពេញចិត្តអីបងប្អូនអរគ្នាសូមខន្តីអធិស្ឋានចំពោះគាត់ផងហើយអរគុណបងប្អូនអរគ្នាសម្រាប់ការចូលមើលហើយនិងការ share ច្រើនខ្លាំងមែនតើរហូតដល់បាន 2M view គឺច្រើនខ្លាំងមែនតើសម្រាប់ខ្ញុំដោយសារតែ page នេះគឺ page ដែលយើងទើបតែបង្កើតថ្មីជាមួយនឹងសកម្មភាពផ្សេងផ្សេងហ្នឹងបានតែ67នាក់ទេហើយបងប្អូនអរគ្នាខ្ញុំផុសតែវីដេអូមួយហ្នឹងបងប្អូនអរគ្នាចូល share ចូល comment ចូល like ជាច្រើនឡើងរហូតដល់ជិត 4K follower ហើយនឹងអឺ view បានរហូតដល់ 2M គឺច្រើនខ្លាំងមែនតើសម្រាប់ខ្ញុំគឺវាលឹះលប់ការប៉ាស្មានហើយនឹងការយើងគិតមើលទៅផុសបានតែត្រឹមតែ4 500 view ហ្នឹងគឺពួកយើងសប្បាយចិត្តហើយតែនេះវាលឹះអ្វីដែលយើងគិត100 1000ដង1លានដងគឺបានរហូតដល់ 2M view ហើយនឹង follower របស់យើងបានជិត 4K បងប្អូនអរគ្នាអរគុណច្រើនហើយក៏សូមទោសអធិស្ឋានផងណាហើយសង្ឃឹមថាបងប្អូនអរគ្នានៅតែបន្តការ share ការចូលចិត្តជាមួយនឹង page ជាមួយនឹងសកម្មភាពផ្សេងផ្សេងរបស់យើងខ្ញុំបន្តទៅទៀតអរគុណច្រើន bye bye.